ងចង់លើកប្រធានបទមួយនិយាយពីមេទុកស្អីគេដែលនាំឲ្យកើតទុកធំជាងគេហ្នឹងមួយគឺការប្រកាន់ហួងហែងច្រើនដល់ទៅពេលអញកាន់តែធំទៅទើសកាន់តែច្រើនគេនិយាយលើបន្តិចបានទេគេមិនគោរពបានទេអញជាម៉ែអញជាមេអញជាប្រធានត្រូវតែគោរពអញជាប